បាទជំរាបសួរបងប្អូនសូមស្វាគមន៍ចំពោះកម្មការកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងនៅថ្ងៃនេះអញ្ចឹងថ្ងៃនេះគឺយើង learn to read and translate English ថ្ងៃនេះគឺយើងរៀនអានហើយនឹងបកប្រែភាសាអង់គ្លេសទាំងអស់គ្នាណាអញ្ចឹងអត្ថបទរបស់យើងគឺ living in space មានន័យថាការរស់នៅក្នុងលំហអាកាសអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺពិតជាធ្វើបងប្អូនចេះដឹងច្រើនណា give you a lot of knowledge យើងនឹងរៀនភាសាអង់គ្លេសផងយើងនឹងរៀនចំណេះដឹងទូទៅផង living in space ការរស់នៅក្នុងលំហអាកាសថាតើការរស់នៅក្នុងលំហអាកាសហ្នឹងគឺវារស់នៅលក្ខណៈដូចម្ដេចអញ្ចឹងបងប្អូនកលេសមើលរូបភាពនេះគឺបងប្អូនឃើញណានេះគឺជា space គឺជាលំហអាកាសដែលមើលពីលើផ្កាយរណបទៅអញ្ចឹងគឺជាផែនដីរបស់យើង the earth ហើយនេះគឺជា space station ស្ថានីយ៍អវកាសអូខេហើយរូបភាពនេះគឺជា astronaut នេះគឺមានន័យថាអ្នកអវកាសណាឬក៏យើងនិយាយថាអាកាសយានិកអូខេតោះឥឡូវបងប្អូនយើងមើលអត្ថបទរបស់យើងអញ្ចឹង living in space is not the same as living on earth living in space ការរស់នៅក្នុងលំហអាកាសគឺវាមិនដូចគ្នាទៅនឹងការរស់នៅលើផែនដីនោះទេអញ្ចឹងបងប្អូនក្លេកមើលពាក្យនេះ living នឹងមកពីពាក្យ live រស់នៅដល់ពេលគេថែម ing ឲ្យវាគេយក e ចេញដាក់ ing វាទៅជា noun គេហៅ noun gerund ណាការរស់នៅអញ្ចឹងយើងប្រែថាការរស់នៅក្នុងលំហអាកាស living in space ហ្នឹងគឺមានន័យថាអាកាសលំហណាការរស់នៅក្នុងលំហអាកាស is not គឺមិន the same គឺមិនដូច the same នឹងដូច is not the same គឺមិនដូច as living ដូចការរស់នៅ on earth នៅលើផែនដីនោះទេ many things are different វត្ថុជាច្រើនឬក៏រឿងរ៉ាវជាច្រើនគឺវាមានលក្ខណៈផ្សេងៗគ្នាអញ្ចឹងពាក្យ many នឹងគឺច្រើនពាក្យ things មានន័យថាវត្ថុឬក៏របស់របរណាវត្ថុជាច្រើនរឿងរ៉ាវជាច្រើនគឺមានលក្ខណៈផ្សេងគ្នា our bodies change in space ខ្លួនប្រាណរបស់យើងគឺមានការប្រែប្រួលនៅក្នុងលំហអាកាសអញ្ចឹងពាក្យ bodies មានន័យថាខ្លួនប្រាណវាមកពីពាក្យ body ចប់ដោយអក្សរ y អញ្ចឹងយើងប្រូ y ទៅជា ied our bodies ខ្លួនប្រាណរបស់យើង change ផ្លាស់ប្ដូរ in space នៅក្នុងលំហអាកាសអញ្ចឹងនៅពេលដែលយើងឡើងទៅលំហអាកាសខ្លួនប្រាណយើងគឺវាផ្លាស់ប្ដូរវាមានលក្ខណៈខុសពីលើផែនដីណា The way we stay clean and neat is different too the way មានន័យថារបៀបណាពាក្យ way ហ្នឹងគឺមានន័យថារបៀប the way របៀប we stay clean របៀបដែលពួកយើងធ្វើឬក៏រក្សានៅភាពស្អាត the way we stay clean របៀបដែលពួកយើងរក្សានៅភាពស្អាតបាតហើយនឹងសណ្ដាប់ធ្នាប់ is different too គឺមានលក្ខណៈផ្សេងផងដែរអញ្ចឹងពាក្យបងប្អូនក្លេមមកពាក្យ clean ហ្នឹងគឺមានន័យថាស្អាតណាមានអនាម័យល្អអញ្ចឹងណា clean ហើយពាក្យ neat ហ្នឹងគឺសំដៅលើស្អាតបាតមានរបៀបរៀបរយណាតេតងជាមួយនឹងរបៀបរៀបរយអញ្ចឹងហើយពាក្យ clean នេះតេតងជាមួយនឹងអនាម័យណាតេតងមកអនាម័យស្អាតអញ្ចឹងណាអូខេហើយពាក្យ neat នេះគឺស្អាតបាតដែរប៉ុន្តែតេតងជាមួយនឹងរបៀបរៀបរយនៃការរស់នៅអញ្ចឹង the way របៀប we stay clean របៀបដែលពួកយើងធ្វើឲ្យមានអនាម័យល្អឬក៏ធ្វើឲ្យស្អាតនិងរបៀបរៀបរយល្អគឺ difference គឺលក្ខណៈផ្សេងផងដែរអញ្ចឹងពាក្យ different នឹងផ្សេង to នឹងផងដែរ learn how astronauts stay strong clean and neat learn មានន័យថារៀនអំពីរបៀបអាកាសយានិកហ្នឹងគឺអ្នកដែលឡើងទៅធ្វើការនៅលើ spaceship នៅលើយានអវកាសហ្នឹងគេហៅថា astronauts learn how astronauts stay strong គេថារៀនអំពីរបៀបដែល how នឹងរបៀបដែលអាកាសយានិកដែល astronaut នឹង stay strong មានន័យថារក្សានូវភាពរឹងមាំអញ្ចឹងពាក្យ strong ហ្នឹងគឺរឹងមាំខ្លាំង stay strong មានន័យរក្សានូវភាពរឹងមាំ clean ស្អាតបាត and neat ហើយនឹងរបៀបរៀបរយអូខេឥឡូវអត្ថបទបន្តឥឡូវចំណុចបន្ថែមនេះគឺយើង stay strong មានន័យថារក្សានូវភាពខ្លាំង
ឬក៏រក្សានូវភាពរឹងមាំថាយើងធ្វើដំណេចដើម្បីឲ្យខ្លួនប្រាណយើងរឹងមាំនៅពេលដែលយើងឡើងទៅរស់នៅក្នុងលំហឡើងទៅរស់នៅក្នុងស្ថានីយអវកាសណាមានន័យថាហួសពីទំនាញផែនដីដល់ពេលទៅដល់ហ្នឹងគឺយើងអណ្ដែតតែយើងលេងមានទំនាញផែនដីទាញចុះក្រោមទៀតហើយណាបងប្អូនអូខេឥឡូវយើងបកប្រែទៅបាត់តោះ Living in space is not the same as living on earth គេថារស់នៅក្នុងលំហអាកាសគឺវាមិនដូចណារស់នៅលើផែនដីទេ in space នៅក្នុងលំហអាកាស astronauts body change មានន័យថាក្នុងលំហអាកាស in space ក្នុងលំហអាកាសខ្លួនប្រាណរបស់អាកាសយានិក astronauts body ខ្លួនប្រាណរបស់អាកាសយានិក change ផ្លាស់ប្ដូរឬក៏ប្រែប្រួល on earth នៅលើផែនដី our lower part and leg carry our weight on earth នៅលើផែនដី our lower body មានន័យថាខ្លួនប្រាណផ្នែកខាងក្រោមរបស់យើងហើយនឹងជើងគឺជាអ្នកទ្រទ្រង់នៅទម្ងន់របស់យើងណាអញ្ចឹងពាក្យ carry ពេលហ្នឹងប្រែថាទ្រទ្រង់វាមកអំពីពាក្យ carry ហ្នឹងគឺពុនរីលីសែងរែកយូរកាន់ណាតេតងមួយរបស់របរប៉ុន្តែបើតេតងជាមួយខ្លួនប្រាណគឺជើងយើងហ្នឹងcarry our weight មានជើងយើងហ្នឹងជាអ្នកទ្រទ្រង់នៅទម្ងន់របស់យើងអូខេអញ្ចឹងកន្លែងនេះគេសេថានេះ on earth នៅលើផែនដី our lower body ហ្នឹងគឺមានន័យថាខ្លួនប្រាណផ្នែកខាងក្រោមអញ្ចឹងពាក្យ lower ហ្នឹងខាងក្រោមហើយពាក្យ body ហ្នឹងខ្លួនប្រាណ our lower body ខ្លួនប្រាណផ្នែកខាងក្រោមរបស់យើងអញ្ចឹង our របស់យើង and leg ហើយនឹងជើង carry our weight ទ្រទ្រង់ឬក៏រែកពុននៅទម្ងន់របស់យើងណា our weight ហ្នឹងទម្ងន់របស់យើង This help keep our bones and muscles strong. This help keep our bones and muscles strong. ការជួយទាំងនេះរក្សាឲ្យឆ្អឹងរបស់យើងនិងសាច់ដុំរបស់យើងរឹងមាំអូខេអញ្ចឹងពាក្យ helps help ហ្នឹងប្រែថាជួយ this help ការជួយនេះkeep មានន័យថារក្សា our bones នឹងឆ្អឹងរបស់យើងពាក្យ our របស់យើង bone ឆ្អឹងរបស់យើង and muscle ហើយនឹងសាច់ដុំ muscle សាច់ដុំ strong រឹងមាំអូខេមានន័យថារក្សាឆ្អឹងហើយនឹងសាច់ដុំរបស់យើងនឹងរឹងមាំ in space នៅក្នុងអាកាសនៅក្នុងលំហអាកាស astronauts float នៅក្នុងលំហអាកាសយានិកឬក៏អ្នកអវកាសអណ្ដែតអញ្ចឹងពាក្យ float ហ្នឹងគឺអណ្ដែតអញ្ចឹងនៅពេលដែលយើងឡើងទៅលើលំហអាកាសឆ្ងាយហួសពីទំនាញផែនដីយើងខ្ពស់ហួសពីទំនាញផែនដីគឺយើងចាប់ដើមអណ្ដែតមានន័យថាយើងអត់មានផែនដីទាញមកក្រោមទៀតទេណាយើងអណ្ដែត They do not use their leg much ពួកគេមិនប្រើប្រាស់អូខេ They do not ពួកគេមិន use នឹងប្រើប្រាស់ their leg much មិនប្រើប្រាស់ជើងរបស់ពួកគេនឹងច្រើនទេអូខេអញ្ចឹងនៅពេលដែលយើងដើរហើយជើងយើងគឺលេងសូវប្រើហើយព្រោះថាយើងអត់មានត្រូវការដើរទេក្នុងលំហអាកាសគឺភាគច្រើនគេបង្ហោះខ្លួនណាដែតព្រោះយើងដែតទៅដល់ហ្នឹងដូចនៅក្នុងទឹកអញ្ចឹងtheir lower backs begin to lose strength their lower back មានន័យថាខ្នងផ្នែកខាងក្រោមណាខ្នងផ្នែកខាងក្រោមចាប់ផ្ដើមបាត់បង់នៅកម្លាំងអូខេអញ្ចឹងពាក្យ lower back ហ្នឹងខ្នងយើងហ្នឹងហើយពាក្យ lower ហ្នឹងផ្នែកខាងក្រោមអញ្ចឹង their lower backs មានន័យថាខ្នងផ្នែកខាងក្រោមរបស់ពួកគេ begin to lose strength beginning ចាប់ផ្ដើមបាត់បង់នៅកម្លាំងគេ strength កម្លាំងអញ្ចឹងនៅពេលដែលយើងឈប់ប្រើប្រាស់ជើងសាច់ដុំយើងក៏ខ្សោយឆ្អឹងជើងយើងក៏វាខ្សោយដែរណាបងប្អូន the leg muscle do too សាច់ដុំជើងរបស់ពួកគេក៏អញ្ចឹងដែរអញ្ចឹងពាក្យថា the leg របស់ពួកគេ the leg muscle សាច់ដុំជើងរបស់ពួកគេនឹងក៏អញ្ចឹងដែរ do too ហ្នឹងប្រែថាក៏អញ្ចឹងដែរ
the bone begin to get weak គេថា the bones ឆ្អឹងចាប់ផ្ដើមទន់ខ្សោយមានន័យថានៅពេលដែលយើងជប់ប្រើប្រាស់ជើងឆ្អឹងជើងយើងវាចាប់ផ្ដើមទន់ខ្សោយណា the bones begin to get weak ឆ្អឹងចាប់ផ្ដើមទន់ខ្សោយ and thin ហើយនឹងចាប់ផ្ដើមស្ដើងមានន័យថាឆ្អឹងចាប់ផ្ដើមទន់ខ្សោយហើយនឹងស្ដើង the bone begin to get weak and thin ឆ្អឹងចាប់ផ្ដើមទន់ខ្សោយនឹងស្ដើង this is very bad for astronaut bodies this is very bad នេះគឺអាក្រក់ណាស់អញ្ចឹងពេល very bad នឹងប្រែថាអាក្រក់ណាស់ for សម្រាប់ astronauts body សម្រាប់ខ្លួនប្រាណរបស់អាកាសយានិកអញ្ចឹងខ្លួនប្រាណរបស់អាកាសយានិកហ្នឹងគឺវាពិបាកគឺវាអាក្រក់ណាស់នៅពេលដែលយើងឈប់ប្រើប្រាស់ឆ្អឹងក៏ចាប់ដើមទន់ខ្សោយហើយស្ដើងហើយសាច់ដុំក៏ចាប់ដើមមិនដំណើរការអូខេអញ្ចឹងគេថា this is very bad នេះគឺវាអាក្រក់ណាស់ for astronaut bodies សម្រាប់ខ្លួនប្រាណរបស់អាកាសយានិក so how do astronauts have their muscle and bones so ដូច្នេះរបៀបណាដែលអាកាសយានិកណាដែលក្រុមអាកាសយានិកនឹងជួយសាច់ដុំហើយនឹងឆ្អឹងរបស់ពួកគេណា have their muscle and bones អញ្ចឹង have ជួយ their muscle មានន័យសាច់ដុំរបស់ពួកគេ and bones ហើយនឹងឆ្អឹងរបស់ពួកគេ they must exercise in space every day they must exercise in space every day ពួកគេត្រូវតែធ្វើលំហាត់ប្រាណនៅក្នុងអាកាសជារៀងរាល់ថ្ងៃចឹង day នឹងប្រើពួកគេ must នឹងត្រូវតែ exercise នឹងប្រែថាធ្វើលំហាត់ប្រាណ in space នៅក្នុងលំហអាកាសនឹង every day ប្រែថារាល់ថ្ងៃអូខេអញ្ចឹងត្រូវតែធ្វើការលំហាត់ប្រាណណាអញ្ចឹងពេល exercise នេះគឺយើងមានន័យថាពីរយ៉ាងទី1ប្រែធ្វើលំហាត់ដែលគ្រូដាក់ធ្វើនៅផ្ទះទាក់ទងមួយមេរៀនណាហើយមួយទៀតប្រែថាធ្វើលំហាត់ប្រាណក៏បានដូចគ្នាណា they must exercise ពួកគេត្រូវតែធ្វើលំហាត់ប្រាណ in space ក្នុងលំហអាកាស every day ជារៀងរាល់ថ្ងៃ the heart and blood change in space too the heart and blood change in space too បេះដូងហើយនឹងឈាមណាបេះដូងហើយនឹងឈាមប្រែប្រួលឬក៏ផ្លាស់ប្ដូរនៅក្នុងលំហអាកាសផងដែរអញ្ចឹងពាក្យ heart ហ្នឹងគឺមានន័យថាបេះដូង blood ហ្នឹងគឺមានន័យថាឈាម change ប្រែថាប្រែប្រួលឬក៏ផ្លាស់ប្ដូរ in space ក្នុងលំហអាកាស too នឹងប្រែថាផងដែរអញ្ចឹងគេថា the heart បេះដូង and blood ហើយនឹងឈាម change ផ្លាស់ប្ដូរឬក៏ប្រែប្រួល in space នៅក្នុងលំហអាកាស too ផងដែរណា when we stand up on earth នៅពេលដែលយើងឈរនៅលើផែនដី when we stand up នឹងប្រែថាឈរនៅពេលដែលយើងក្រោកឈរ stand up ក្រោកឈរ on earth នៅលើផែនដី blood goes to our leg ឈាមហូរចូលទៅជើងរបស់យើងអូខេអញ្ចឹងពាក្យ blood ហ្នឹងគឺឈាម goes ហ្នឹងមានន័យថាទៅបើឈាមវិញហូរអញ្ចឹង blood goes ឈាមហូរ to our leg ឈាមហូរទៅជើងរបស់យើង the heart has to work extra hard បេះដូងត្រូវតែធ្វើការប្រឹងប្រែងបន្តយ៉ាងខ្លាំងបន្ថែមយ៉ាងខ្លាំង again gravity ប្រឆាំងទៅនឹងទំនាញនៃផែនដី to move the blood ដើម្បីធ្វើចលនាឈាម all around the body នៅជុំវិញខ្លួនប្រាណយើងទាំងមូលណាអញ្ចឹងពាក្យ the heart ហ្នឹងគឺមានន័យថាបេះដូង has to work has to នឹងត្រូវតែណា has to នឹងត្រូវតែ has to work ត្រូវតែធ្វើការ extra hard មានន័យថាប្រឹងប្រែងបន្ថែមណាឬក៏ត្រូវតែធ្វើការខ្លាំងបន្ថែម extra hard ហ្នឹងខ្លាំងឬក៏ពិបាក extra ហ្នឹងបន្ថែមត្រូវតែធ្វើការពិបាកបន្ថែមឬក៏ខ្លាំងបន្ថែម again ហ្នឹងប្រែថាប្រឆាំងឬក៏តទល់ gravity តទល់ទៅនឹងទំនាញផែនដី to move the blood ដើម្បីរំកិលឬក៏ដើម្បីជំរុញចលនាឈាមណា move the blood ហ្នឹងមានន័យថាធ្វើឲ្យចលនាឈាមហ្នឹងពាក្យ move នឹងចលនាណាធ្វើចលនាបំលាស់ទី
ពីកន្លែងមួយទៅកន្លែងមួយ to move the blood ដើម្បីធ្វើចលនាឈាម all around the body នៅជំវិញខ្លួនប្រាណយើងទាំងអស់មានន័យថាបេះដូងដើរតួនាទីសំខាន់ណានៅក្នុងការជំរុញឈាមឲ្យទៅសពទិសទីនៃខ្លួនប្រាណរបស់យើងអញ្ចឹងបេះដូងប្រៀបដូចជាស្នប់អញ្ចឹងឃើញវាភើតផក់ហ្នឹងមានន័យថាវាសពឈាមឲ្យយើងនឹងឲ្យទៅគ្រប់ផ្នែកទាំងអស់នៃរាងកាយយើងអញ្ចឹងបេះដូងគឺធ្វើការខ្លាំងនៅពេលដែលបេះដូងមិនដំណើរការឈប់ធ្វើការគឺយើងស្លាប់ហើយអូខេ in space នៅក្នុងលំហអាកាស without the pull of gravity in space នៅក្នុងលំហអាកាស without ដោយមិនមានទំនាញនៃផែនដីអូខេ without ហ្នឹងប្រែថាដោយគ្មាន the pull មានន័យថាការទាញpull the pull នឹងការទាញ of gravity នៃទំនាញផែនដីអញ្ចឹងពាក្យ gravity នឹងទំនាញផែនដី the blood moves to the upper body and head ឈាមបានហូរទៅផ្នែកខាងលើនៃរាងកាយហើយនិងក្បាលអូខេអញ្ចឹង the blood move to the upper body and head ឈាមបាន move to នោះមានន័យថាបានហូរទៅឬក៏បានធ្វើចលនាទៅ upper body ផ្នែកខាងលើនៃរាងកាយ and head ហើយនិងក្បាលអញ្ចឹងនៅក្នុងលំហអាកាសគឺឈាមវាចាប់ផ្ដើមហូរទៅគ្រប់ទិសទីដោយសារតែវាអត់មានទំនាញផែនដីដោយសារបើសិនយើងនៅលើផែនដីគឺឈាមហ្នឹងវាត្រូវស្រក់ចុះមកក្រោមប៉ុន្តែបេះដូងមិនបណ្ដោយឲ្យស្រក់ឈាមហ្នឹងមកក្រោមទេបេះដូងត្រូវប្រឹងសប់មិនឲ្យឈាមហ្នឹងគឺឡើងទៅដល់លើដល់ខួរក្បាលណាចាំខួរក្បាលតែដល់លំហអាកាសអត់ទេអញ្ចឹងឈាមហ្នឹងគឺវាហូរខ្លួនវាហ្មងអញ្ចឹងនាំឲ្យបេះដូងហ្នឹងគឺបាត់តួនាទីបាត់ដំណើរការអញ្ចឹងបេះដូងចាប់ផ្ដើមខ្សោយ water in the body គេថាខ្លួនទឹកណា water in the body ជាតិទឹកនៅក្នុងខ្លួនប្រាណ also does the same thing ផងដែរគឺធ្វើរឿងដូចគ្នាហ្នឹងគឺរឿងដែលវាហូរទៅគ្រប់ទិសទីទាំងអស់ដោយសារវាអត់មានទំនាញផែនដីទាញឲ្យចុះមកក្រោមអូខេ it make the astronaut face look puffy it makes វាធ្វើឲ្យមុខរបស់អាកាសយានិកហ្នឹងមើលទៅដូចជាហើមណាហើមផតហ្នឹងគឺ puffy នឹងបងប្អូនទៅយល់ការរស់នៅក្នុងលំហអាកាសគឺអត់ស្រួលទេដោយសារតែវាផ្ទុយពីអ្វីដែលយើងរស់នៅលើផែនដីអូខេអញ្ចឹងដល់ពេលយើងឡើងដល់លំហអាកាសគឺជាតិទឹកក្នុងខ្លួនយើងគឺវាហូរចូលទៅក្នុងផ្ទៃមុខយើងដោយសារវាអត់មានទំនាញចុះក្រោមអញ្ចឹង it make astronaut face គឺវាធ្វើឲ្យមុខរបស់អាកាសយានិកនឹង look puffy មើលទៅដូចជាហើមស្រក់ហើម puffy នឹង the flood and water are fluids in the body ឈាមហើយនឹងទឹកគឺជាវត្ថុរាវនៅក្នុងខ្លួនប្រាណអញ្ចឹងពាក្យ the flood ហ្នឹងគឺឈាម and water ហើយនឹងទឹក are fluids ហ្នឹងគឺវត្ថុរាវគឺជាវត្ថុរាវ in the body នៅក្នុងខ្លួនប្រាណមនុស្សខ្លួនប្រាណយើងហ្នឹង the fluid move from the bottom to the top of the fluids move from the bottom of the body to the top the fluids មានន័យថាវត្ថុរាវទាំងនេះធ្វើចលនាហូរពីផ្នែកខាងក្រោមនៃខ្លួនប្រាណយើងហ្នឹងទៅផ្នែកខាងលើបង្អស់អូខេអញ្ចឹងពាក្យថា move from the bottom មានន័យថាហូរពីក្រោម of the body នៃខ្លួនប្រាណ to the top ទៅផ្នែកខាងលើគេចង់និយាយថានៅពេលដែលយើងទៅលំហអាកាសគឺជាតិទឹកក្នុងខ្លួនយើងគឺវាហូរទៅលើហូរទៅណាសពទិសទីរបស់វាណាដោយមិនចាំបាច់មានទំនាញដោយសារវាអត់មានទំនាញផែនដីអញ្ចឹងវាគ្រោះថ្នាក់ណាស់សម្រាប់មនុស្សយើង The brain saying that there are too many fluid the brain thinks that there are too many fluid ខួរក្បាលបានគិតថាគឺវាមានជាតិទឹកច្រើនអូខេអញ្ចឹងនៅពេលដែលទឹកនឹងវាហូរទៅផ្នែកខាងលើច្រើនអញ្ចឹងខួរក្បាលយើងចាប់ផ្ដើមគិតព្រោះថាខួរក្បាលគឺជាអ្នកបញ្ជាឲ្យផលិតអីគ្រប់យ៉ាងណា the brain ខួរក្បាល think ខួរក្បាលគិតថា think that គិតថា there are too many many fluids គេថាមានជាតិទឹកហ្នឹងគឺច្រើនពេក it will tell the body to make less it will វានឹងប្រាប់ហ្នឹងគឺខួរក្បាលហ្នឹងនឹងប្រាប់ the body ប្រាប់ទៅខ្លួនប្រាណ to make less ដើម្បីផលិតនៃជាតិទឹកហ្នឹងឲ្យតិចជាងមុនអូខេ
when the astronaut come back to Earth when the astronaut come back to Earth នៅពេលដែលអាកាសយានិកវិលត្រឡប់មកកាន់ផែនដីវិញអញ្ចឹងពេល when ហ្នឹងនៅពេលដែល the astronauts អាកាសយានិក come back នឹងវិលត្រឡប់ to Earth មកផែនដីវិញ they do not have enough fluids ពួកគេមិនមានជាតិទឹកគ្រប់គ្រាន់ in their systems នៅក្នុងប្រព័ន្ធខ្លួនប្រាណរបស់ពួកគេនោះទេអញ្ចឹងពី system ពេលនេះគឺបណ្ដាញឬក៏ប្រព័ន្ធនៅក្នុងខ្លួនប្រាណរបស់យើងហ្នឹងណាដោយសារតែការនៅលើលំហអាកាសគឺទឹកហ្នឹងវាមានវាអណ្ដែតពេញខ្លួនអញ្ចឹងទៅនាំឲ្យខួរក្បាលហ្នឹងវាគិតថាទឹកច្រើនពេញអញ្ចឹងវានាំវាផលិតពេលប្រាប់ទៅខ្លួនប្រាណហ្នឹងដើម្បីផលិតជាតិទឹកហ្នឹងឲ្យតិចជាងមុនហើយដល់ពេលគាត់ចុះមកលើផែនដីវិញដោយសារតែមានទំនាញផែនដីវិញគឺធ្វើឲ្យជាតិទឹកហ្នឹងវាទៅជាខ្វះអូខេ it take their body as few days to make more flat and water អូខេឃើញទេបងប្អូនពួកគេនឹង as a few day មានថាវាត្រូវការ it takes វាត្រូវការឲ្យខ្លួនប្រាណរបស់ពួកគេនឹង a few day រយៈពេល 2-3 ថ្ងៃ to make more blood and water ដើម្បីធ្វើឲ្យមានឈាមនិងជាតិទឹកច្រើនជាងមុនណាអូខេ The astronaut have to rest so their body have time to make new blood and water The astronaut អាកាសយានិក have to rest ត្រូវតែសម្រាក so ដូច្នេះ their body ខ្លួនប្រាណរបស់ពួកគេ have time មានពេលវេលា to make new blood ដើម្បីធ្វើឬក៏បង្កើតនៅឈាមថ្មី and water ហើយនឹងជាតិទឹកថ្មីអូខេជឹកដោយសារតែលក្ខខណ្ឌនៅផែនដីវាខុសពីលក្ខខណ្ឌនៅលំហអាកាសអញ្ចឹងយើងត្រូវការខ្លួនប្រាណត្រូវការជាតិទឹកច្រើនជាងមុនដូចជាឈាមទឹកអីហ្នឹង if they don't បើសិនជាពួកគេមិនផលិតទឹកឲ្យបានច្រើនទេជាតិទឹកឲ្យបានច្រើនទេ they can feel very weak ពួកគេអាចមានអារម្មណ៍ថាខ្សោយខ្លាំងណា they can feel ពួកគេអាចមានអារម្មណ៍ថា very weak ខ្សោយខ្លាំង they might even faint ពួកគេអាចនឹងខ្យល់ចាប់ឬក៏ដួលសន្លប់អញ្ចឹងពាក្យ might នឹងអាចហើយពាក្យ even faint ពាក្យ faint នឹងមានន័យខ្យល់ចាប់ឬក៏សន្លប់ even នឹងសូម្បីតែអញ្ចឹងពួកគេអាចនឹងសូម្បីតែដួលឬក៏ខ្យល់ចាប់អូខេអូខេឥឡូវយើងរៀនអំពីយល់ដឹងអំពីរបៀបដែលអ្នកអាកាសយានិកនឹងគាត់ថែរក្សាមិនឲ្យមានអនាម័យល្អស្អាតនៅក្នុងលំហអាកាសហ្នឹងណាអូខេអញ្ចឹង staying clean យើងជួយដល់ចំណុច staying clean មានន័យថារក្សាភាពស្អាតណារក្សាភាពស្អាតតេតងមកអនាម័យជាពិសេសហើយ on earth នៅលើផែនដី people need to stay clean people need to stay clean គេថាមនុស្សយើងត្រូវការរក្សាភាពស្អាតណារក្សាភាពស្អាត stay ហ្នឹងគឺស្នាក់នៅប៉ុន្តែដល់ពេល stay clean អញ្ចឹងមានន័យថារក្សាភាពស្អាតស្អំpeople need to stay clean អញ្ចឹងគេថាប្រជាជនឬក៏មនុស្សហ្នឹងត្រូវការរក្សាភាពស្អាតទាក់ទងនឹងអនាម័យ in space astronaut need to stay clean too in space នៅក្នុងលំហអាកាស astronauts អាកាសយានិក need to នឹងត្រូវការ stay clean ត្រូវការរក្សាភាពស្អាតស្អំផងដែរអញ្ចឹងពាក្យ to នឹងប្រែផងដែរ staying clean ការរក្សានូវភាពស្អាតស្អំ take more work បន្ថែមការងារគេថាត្រូវការធ្វើការងារបន្ថែម takes more work ត្រូវការធ្វើការងារបន្ថែម in space នៅលើលំហអាកាស in space នៅក្នុងលំហអាកាស the astronaut do not have a bathroom as we have at home in space នៅក្នុងលំហអាកាស the astronauts អាកាសយានិកនឹងdo not have ប្រែថាមិនមាន a bathroom មិនមានបន្ទប់ទឹកអញ្ចឹងពាក្យ do not នឹងមិន have នឹងមានអញ្ចឹង do not have មិនមាន a bathroom បន្ទប់ទឹក as we have at home ដូចដែលយើងមាននៅផ្ទះនោះទេអញ្ចឹង as we have at home ដូចដែលយើងមាននៅផ្ទះនោះទេ but they have their own toothbrush toothpaste comb brushes and shaver but ប៉ុន្តែពួកគេមានណា but នឹងប្រែប៉ុន្តែ they do have ពួកគេមាន their own toothbrush នៅ
ច្រាស់ដុសថ្មិញផ្ទាល់ខ្លួនរបស់ពួកគេអញ្ចឹងពាក្យ own នឹងផ្ទាល់ខ្លួនហើយពាក្យ their របស់ពួកគេអញ្ចឹង their own toothbrushes ច្រាស់ដុសថ្មិញផ្ទាល់ខ្លួនរបស់ពួកគេអញ្ចឹងពាក្យ brushes គឺច្រាស់ដុសថ្មិញធូសនឹងថ្មិញ toothbrushes ច្រាស់ដុសថ្មិញ toothpaste គឺមានន័យថាថ្នាំដុសថ្មិញ comb ក្រាស់សាត់សក់ brushes ច្រាស់ដុសស្អីផ្សេង and savers ហើយនឹងប្រដាប់កពុកមាត់ណា saver នឹងប្រដាប់កពុកមាត់ These are kept in a personal hygiene kits នេះគឺត្រូវបានគេរក្សាទុកនៅក្នុង hygiene kit ណា hygiene kit ផ្ទាល់ខ្លួនអញ្ចឹងបងប្អូនគេលើមើលពាក្យនេះ keep នឹងរក្សា are kept ត្រូវបានគេរក្សា in នៅក្នុង a personal hygiene kit បងប្អូនដឹងថាពាក្យ personal ប្រែថាម៉េចថាផ្ទាល់ខ្លួននៃពាក្យ hygiene ហ្នឹងគឺអនាម័យពាក្យ kit ហ្នឹងគឺសំដៅលើគ្រឿងប្រដាប់សម្រាប់ដាក់របស់របរណាអញ្ចឹង hygiene kit មានន័យថាគ្រឿងប្រដាប់អនាម័យសម្រាប់ផ្ទាល់ខ្លួនរបស់ពួកគេ Astronaut use toothpaste and toothbrush just like yours Astronaut អាកាសយានិក use toothpaste ប្រើប្រាស់ថ្នាំដុសធ្មេញ toothpaste នឹងថ្នាំដុសធ្មេញ and toothbrushes ហើយនឹងច្រាស់ដុសធ្មេញ just like yours ដូចជារបស់អ្នកអញ្ចឹងដែរអញ្ចឹងពាក្យ just like នឹងដូចជា yours នឹងរបស់អ្នក There is no sink like yours on the space shuttle There is no ប្រែថាមិនមាន sink មិនមានផើងទឹកណាមិនមានផើងទឹកឬក៏ប្រសាំងទឹក like yours ដូចជារបស់អ្នកនោះទេ on the space shuttle នៅលើអាកាសយានអត់មានទេអញ្ចឹង space shuttle មានអាកាសយាន Astronaut have to spit into a wash cloth Astronaut អាកាសយានិកត្រូវតែស្ដោះទឹកមាត់ណាត្រូវតែស្ដោះចូលទៅក្នុងឬក៏ស្ដោះដាក់នឹងក្រណាត់សម្រាប់លាងណាក្រណាត់សម្រាប់ជូតអូខេអញ្ចឹងពាក្យ close ពាក្យ wash close ហ្នឹងគឺសំដៅលើក្រណាត់សម្រាប់ជូតខ្លួនណាជូតមុខជូតអីហ្នឹង wash close អញ្ចឹងបើសិនជានៅលើលំហអាកាសបើសិនជាចង់ស្ដោះទឹកមាត់ត្រូវតែស្ដោះដាក់ក្រណាត់ព្រោះថានៅក្នុងលំហអាកាសវាទឹកមាត់វាអណ្ដែតបើសិនយើងអត់ដាក់ខ្ចប់ក្រណាត់ទេគឺវាអណ្ដែតពេញនឹងទាំងអស់វាអត់មានស្ដោះហើយធ្លាក់មកក្រោមដូចយើងទេអញ្ចឹងវាស្ដោះហើយវានៅអណ្ដែតពេញនឹងជាមួយយើងហ្នឹងណាប៉ះគេប៉ះឯងនៅក្នុងនឹងទាំងអស់អញ្ចឹងអាកាសយានិក has to spit ត្រូវតែស្ដោះ spit នឹងស្ដោះណា into ស្ដោះចូលទៅក្នុងឬស្ដោះដាក់ close wash close មានន័យកសែងជូតខ្លួនកណាត់ជូតខ្លួនហ្នឹងឬក៏កណាត់ជូតមុខកសែងជូតមុខអីហ្នឹងណា People take bus a different way in space មនុស្សឬក៏ប្រជាជនហ្នឹងឬក៏មនុស្សហ្នឹង take bus ងូតទឹក in different way លក្ខណៈផ្សេងគ្នា in space នៅក្នុងលំហអាកាស to ផងដែរគេចង់និយាយថាមនុស្សមួយទឹកនៅក្នុងលក្ខណៈផ្សេងគ្នានៅក្នុងលំហអាកាសហ្នឹងផងដែរពាក្យ way ហ្នឹងរបៀប different way របៀបផ្សេងគ្នា in space នៅក្នុងលំហអាកាស to ផងដែរ Astronaut use special kind of soap and shampoo Astronaut មានន័យថាអាកាសយានិក use ប្រើប្រាស់ special kind ប្រភេទពិសេសពាក្យ special ពិសេសណា kind នឹងប្រភេទពិសេស of soap នៃសាប៊ូ and ចឹងពេល soap សាប៊ូដុំសម្រាប់ដុសខ្លួន and shampoo ហើយនឹងសាប៊ូទឹកអញ្ចឹងពេល shampoo ហ្នឹងគឺសាប៊ូទឹកដុសសាប៊ូកក់សក់សាប៊ូអីជាដើមហ្នឹង shampoo This soap សាប៊ូទាំងនេះ do not need water មិនត្រូវការទឹកនោះទេអញ្ចឹងសាប៊ូនៅក្នុងលំហអាកាសអត់ចាំបាច់មានទឹកដើម្បីលាងជម្រះទេ to rinse This soap do not need water to rinse សាប៊ូទាំងនេះគឺមិនត្រូវការណា do not need មិនត្រូវការ water មិនត្រូវការទឹក to rinse ដើម្បីលាងជម្រះនោះទេអញ្ចឹងសាប៊ូនឹងមិនចាំបាច់ទឹកលាងជម្រះទេ Astronaut must use them carefully Astronaut អាកាសយានិក must use them ត្រូវតែប្រើពួកវា carefully យ៉ាងប្រុងប្រយ័ត្នអូខេ must នឹងត្រូវតែ use ប្រើប្រាស់ use them ត្រូវតែប្រើប្រាស់ពួកវា carefully យ៉ាងប្រុងប្រយ័ត្ន They do not let the soap bubble go all over the space They do not let ពួកគេមិនអនុញ្ញាតណាឬក៏មិនត្រូវបណ្ដោយពាក្យ let នឹងអនុញ្ញាតឬក៏បណ្ដោយមិនត្រូវអនុញ្ញាត the soap
bubble មានន័យថាសាប៊ូណាពពុះសាប៊ូទៅគ្រប់ទិសទីនៅក្នុងលំហអាកាសនោះទេអញ្ចឹងពាក្យ bubble ហ្នឹងគឺមានន័យថាពពុះដូចជាពពុះសាប៊ូពពុះអីផ្សេងហ្នឹងណា so bubble ពពុះសាប៊ូ goes all over the space មានន័យទៅគ្រប់ទិសទីទូទាំងលំហអាកាសនោះទេមានន័យថាស្អីក៏ដែរនៅក្នុងលំហអាកាសហ្នឹង after washing បន្តអំពីការងូតទឹករួច they use towel to dry off ពួកគេប្រើប្រាស់កន្សែងជូតខ្លួនណា towel ហ្នឹងកន្សែងពុះគោសម្រាប់ជូតខ្លួនហ្នឹង to dry off ដើម្បីសម្ងួត dry off ហ្នឹងសម្ងួត they do not rinse ពួកគេមិនចាំបាច់លាងជម្រះនោះទេ rinse ហ្នឹងគឺលាងជម្រះណា rinse this special soap and shampoo គេថាសាប៊ូហើយនិងសាប៊ូទឹកសាប៊ូដុំហើយនិងសាប៊ូទឹកពិសេសទាំងនេះ are made for hospitals ត្រូវបានគេធ្វើ for hospital សម្រាប់មន្ទីរពេទ្យសម្រាប់អ្នកជំងឺណា patients who cannot get in the water use these soaps អ្នកជំងឺដែលមិនអ្នកជំងឺ patient អ្នកជំងឺ who ដែលមិនអាចងូតទឹកបាន who cannot get in the water ដែលមិនអាចងូតទឹកបាន use this soap ប្រើប្រាស់សាប៊ូទាំងហ្នឹងអញ្ចឹងការរស់នៅក្នុងលំហអាកាសគឺមិនសំណុកទេយើងមើលទៅឃើញរៀងសប្បាយតែដល់ពេលយើងឡើងទៅមិនដឹងថាពិបាក staging need ប្រែថាការរក្សាឲ្យមានសណ្ដាប់ធ្នាប់នៃការរស់នៅល្អណា staging need doing chores it's not always a fun thing ការធ្វើការងារកំពេចកំពុកគឺជានិច្ចកាលមិនមែនជារឿងដែលគួរឲ្យចង់សើចនោះទេអញ្ចឹងពាក្យ chores មានន័យថាការងារកំពេចកំពុកដូចជាការងារផ្ទះការងារលាងចានឆ្នាំងអីផ្សេងទាំងអស់លេងលួតហ្នឹង chores doing chores ការធ្វើការងារកំពេចកំពុក is not គឺវាមិន always ជានិច្ចកាល a fun thing រឿងរ៉ាវដែលគួរឲ្យសំណើចទេ but we have to keep our rooms and how clean and neat but ប៉ុន្តែ we have to keep ពួកយើងត្រូវតែរក្សាបន្ទប់របស់យើង our room បន្ទប់របស់យើង and houses ហើយនឹងផ្ទះរបស់យើង clean នឹងប្រែថាស្អាត and neat ហើយនឹងមានរបៀបរៀបរយល្អ in space នៅក្នុងលំហអាកាស astronaut live in a very small space in space នៅក្នុងលំហអាកាស astronaut អាកាសយានិក live in រស់នៅក្នុង a very small space រស់នៅក្នុងបន្ទប់តូចឬក៏ចន្លោះតូចអញ្ចឹងពាក្យ space ពេលនេះប្រែថាបន្ទប់ឬក៏ចន្លោះកន្លែងដេកនឹងតូចណា a very small space រស់នៅក្នុងចន្លោះតូច they have to keep their area clean they have to keep ពួកគេត្រូវតែរក្សាអញ្ចឹងពាក្យ have to ហ្នឹងបងប្អូនដឹងណាត្រូវតែ they have to keep ពួកគេត្រូវតែរក្សា their area នៅតំបន់ឬក៏កន្លែងរបស់ពួកគេហ្នឹងឲ្យស្អាតអញ្ចឹងពាក្យ area ប្រែថាកន្លែងតំបន់ឬក៏កន្លែងរបស់ពួកគេស្អាត clean ស្អាត in space នៅក្នុងលំហអាកាស just like ដូចជា we do on earth ដូចជាយើងធ្វើនៅលើផែនដីអញ្ចឹងដែរអញ្ចឹងមានន័យថាយើងត្រូវរក្សាកន្លែងរស់នៅរបស់យើងស្អាត in space នៅក្នុងលំហអាកាស the astronaut wipe the walls នៅក្នុងលំហអាកាសយានិកបោសសម្អាតជញ្ជាំងណាជញ្ជាំងអាកាសយានិកហ្នឹងអញ្ចឹងពាក្យ wipe ហ្នឹងមានន័យថាជូតសម្អាត the astronaut wipe the wall អាកាសយានិកជូតសម្អាតណា wipe ហ្នឹងគឺមានន័យថាបោសសម្អាតឬក៏ជូតសម្អាតជញ្ជាំង floors កម្រាលឥដ្ឋ and windows ហើយនឹងបង្អួច to keep them clean ដើម្បីធ្វើឲ្យពួកវានឹងស្អាត to keep them clean ធ្វើឲ្យពួកវាស្អាត they use a soap that kill germs ពួកគេប្រើប្រាស់សាប៊ូដែលសម្លាប់នៅបាក់តេរីឬក៏សម្លាប់នៅមេក្រូបឬក៏មេរោគណាអញ្ចឹងពាក្យ they ពួកគេ use នោះប្រើប្រាស់ soap សាប៊ូដែល kills ដែលសម្លាប់ germ ហ្នឹងគឺគេសំដៅលើពពួកមេរោគសរីរាង្គផ្សេងណាអូខេ the astronaut អាកាសយានិក also ផងដែរ use wet wipes ប្រើប្រាស់កន្សែងជូតដែលសើម to wash sink ដើម្បីលុបលាងរបស់ផ្សេងwash នឹងលាង sink របស់ផ្សេង they use the same kind of wipes ពួកគេប្រើប្រាស់ប្រភេទដូចគ្នានៃ
concern chụt rồi cái đạp chụt đó chẳng biết the same kind nhưng miền này thà they use the same kind of wipes and cleansers on their work on their forks spoons and eating trays they use ពួកគេប្រើប្រាស់ the same kind ប្រភេទដូចគ្នា of នៃអី wipes កណាត់ជូត and cleanser និងប្រដាប់សម្រាប់សម្អាត cleanser ហ្នឹងគឺប្រដាប់សម្រាប់សម្អាត on their forks នៅលើសមរបស់ពួកគេអញ្ចឹង on នៅលើ their forks សមរបស់ពួកគេ spoon ស្លាបព្រា and eating tray ហើយនឹងថាសសម្រាប់ហូបអញ្ចឹង tray នឹងថាសម្រាប់ហូបបាទអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាមេរៀននេះនឹងផ្ដល់នូវចំណេះដឹងច្រើនដល់បងប្អូនទាំងអស់គ្នាឬក៏អ្នកទាំងអស់គ្នាដែលសិក្សាភាសាអង់គ្លេសជាពិសេសគឺចំណេះដឹងផ្នែកភាសាអង់គ្លេសដែលយើងរៀនហាត់បកប្រែហើយបើសិនជាបងប្អូនគិតថាមេរៀននេះមានប្រយោជន៍សូមបងប្អូនកុំភ្លេចចុច Subscribe ចុច Share ម្នាក់មួយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំសូមអរគុណ